ប្រជុំនិទានជាតករឿងសោតាបន្នឧបាសកគុណនៃការអនុមោទនាបុណ្យក្នុងកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈមានឧបាសកម្នាក់ជាអ្នកបានសម្រេចនៅសោតាបន្នបានឡើងជិះសំពៅទៅជាមួយនឹងជាងកាន់សក់ម្នាក់ឆ្លងមហាសមុទ្រទៅប្រកបកិច្ចការផ្សេងផ្សេងឆ្លងទៅបាន7ថ្ងៃសំពៅក៏ធ្លាលិចកណ្ដាលមហាសមុទ្រជន់ទាំងពីរអ្នកនោះនាំគ្នាតោងផែនក្តារមួយសន្លឹកហែលឡើងលើកោះតូចមួយក្នុងកោះនោះមានសត្វបក្សីជាច្រើនជាងកាត់សក់ក៏សម្លាប់បក្សីនោះចំអិនបរិភោគលុះចំអិនហើយបានចែកឲ្យសោតាបន្នឧបាសកសោតាបន្នឧបាសកមិនព្រមទទួលយកសាច់នោះបរិភោគឡើយបាននិយាយប្រាប់ជាងកាត់សក់ថាទីពឹងដតីរបស់ខ្ញុំមិនមានទេមានតែព្រះរតនត្រ័យទាំង3ជាទីពឹងរបស់ខ្ញុំនិយាយដូច្នោះហើយក៏នឹករលឹកដល់គុណព្រះរតនត្រ័យក្នុងកោះនោះមាននាគរាជមួយបានដឹងថាឧបាសកមានគុណខ្ពង់ខ្ពស់ដូច្នោះហើយក៏និមិត្តខ្លួនជាសំពើមួយយ៉ាងធំពេញប្រៀបដោយកែវ7ប្រការឯទេវតារក្សាសមុទ្រជាអ្នកកាន់ចង្កូតសំពើនោះបានស្រែកឃោសនាថាអ្នកណាចង់ទៅចម្ពោះទ្វីបឡើងជិះសំពើនោះមកឧបាសកនិយាយថាយើងចង់ទៅចម្ពោះទ្វីបទេវតារក្សាសមុទ្រក៏អែបសំពើឲ្យឧបាសកនោះឡើងលុះឡើងហើយឧបាសកនោះបានហៅជាងកាត់សក់ឲ្យជិះជាមួយទេវតារក្សាសមុទ្រស្រែកខាត់មិនឲ្យជិះឧបាសកឮដូច្នោះហើយក៏និយាយនឹងជាងកាត់សក់ថាទៀនដែលខ្ញុំបានឲ្យហើយសិលដែលខ្ញុំបានរក្សាហើយភាវនាដែលខ្ញុំបានចម្រើនហើយអ្នកចូលទទួលយកនៃចំណែកបុណ្យនោះចុះជាងកាត់សក់ញ៉ាំងសេចក្តីត្រេកអរឲ្យកើតឡើងក៏ទទួលយកបុណ្យអំពីឧបាសកនោះក្នុងពេលនោះទេវតាព្រមទទួលឲ្យជាងកាត់សក់នោះឡើងជិះសំពៅនាំជន់ទាំងពីរអ្នកទៅកាន់ក្រុងពារាណសីទៅដល់ហើយបានឲ្យកែ7ប្រការមួយសំពៅនោះដល់ជន់ទាំងពីរអ្នកហើយក៏ត្រឡប់ទៅលំនៅរបស់ខ្លួនវិញ